យពងលៀងដៃធៀមញ៉ាំគ្រឿងសមុទ្រឥឡូវនេះយើងបានមកដល់ខាងគ្រឿងសមុទ្រហើយគឺខាងចានីគឺគ្រឿងសមុទ្រមានគ្រប់ប្រភេទហ្មងធ្វើគាត់ធ្វើចានីខាងហ្នឹងគឺឆ្ងាញ់ណាស់ខ្ញុំមកញ៉ាំឲ្យទៅពេលខ្ញុំមកថតកាយម្ដងៗខ្ញុំតែមិនញ៉ាំហ្នឹងខាងហ្នឹងតាមស្រស់ស្រស់គឺស្រស់ស្រស់ហើយមានអយស្ទ័រមានអីគេចាំមានមុខហ្មងហើយឆ្ងាញ់ណាស់ដូចទៀតជួបមុខម្ហូបនេះទៅអស់គ្នាខ្ញុំញ៉ាំមួយyeah, more than a pain.